សូមបងប្អូនជួយចុច Subscribe រួចកណ្ដឹងនិង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗមានករណីដ៏កម្រមួយគឺផ្ទុះផៅវបែងឆេះទាំងរថយន្តទៀតផងរឿងរ៉ាវគួរប្រុងប្រយ័ត្នស្របពេលកម្ពុជាកំពុងទទួលរងនៅអាកាសធាតុក្តៅខ្លាំងក៏ស្រាប់តែថ្ងៃមិញនេះគឺមានការលេចចេញថ្មីនៃការធ្វើប្រហែសទុកឧបករណ៍សាកថ្មផៅវបែងចោលក្នុងរថយន្តបណ្ដាលឲ្យផ្ទុះហើយអ្វីកាន់តែគួរឲ្យខ្លាចរអាទៀតនោះគឺរថយន្តក៏ត្រូវអណ្ដាតភ្លើងនៃការផ្ទុះនេះលេបត្របាក់ខូចខាតយ៉ាងដំណំផងដែរបង្ហាញភ្ជាប់រូបភាពព្រមទាំងខ្លឹមសារដាស់តឿនម្ចាស់ករណីឈ្មោះតេបមនីរតបានបញ្ជាក់ថាទុកផៅវបែងនៅក្នុងឡានក្រោមកម្ដៅព្រះអាទិត្យបានធ្វើឲ្យផៅវបែងផ្ទុះឆេះហើយឆេះទាំងឡានទៀតខណៈបានឃើញពីភាពបាត់បង់ដោយការផ្លិចខ្លួនមួយរយៈពេលយ៉ាងដូច្នេះអ្នកប្រើប្រាស់បណ្ដាពេលបានឃើញភាពបាត់បង់ដោយការផ្លិចខ្លួនមួយពេលយ៉ាងដូច្នេះអ្នកប្រើប្រាស់បណ្ដាញសង្គមបានត្រាំអំពាវនាវឲ្យមហាជនទាំងអស់បង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់ត្បិតសពថ្ងៃកម្ដៅមានការកើនឡើងខ្លាំងឆ្លៀតពេលទំនេរតារាម៉ូដែលចាន់កុងកាដើរប្រម៉ូសំរាមតាមដងទន្លេគូឲ្យសរសើរកាលពីពេលថ្មីៗនេះតារាម៉ូដែលដែលមានប្រជាប្រិយភាពកញ្ញាច័ន្ទកុងកាបានបង្ហាញខ្លួននៅតំបន់ដងទន្លេមេគង្គបានធ្វើសកម្មភាពនិងគំរូយ៉ាងល្អសម្រាប់មហាជនជាច្រើនមិនត្រឹមតែប៉ុណ្ណោះនាងក៏ទទួលបានការកោតសរសើរពីសំណាក់អ្នកលេងបណ្ដាញសង្គមជាច្រើនផងដែរគេណាមិញប្រិយមិត្តជាច្រើនប្រកាសជាបានដឹងហើយថាតារាម៉ូដែលស្រីស្រស់រូបនេះមានភាពមមាញឹកខ្លាំងនៅក្នុងការងារសិល្បៈដោយសារតែសមត្ថភាពនៅក្នុងការដើរម៉ូដរបស់នាងទាក់ទាញដល់អ្នកទស្សនាយ៉ាងខ្លាំងទើបមានក្រុមហ៊ុនមួយចំនួនពេញចិត្តនឹងហៅនាងសម្ដែងជាបន្តបន្ទាប់ក៏ប៉ុន្តែទោះបីជាមានភាពមមាញឹកយ៉ាងណាក្ដីតារារូបនេះមិនភ្លេចរឿងដែលគួរឲ្យសរសើរព្រោះនាងបានបង្ហាញសកម្មភាពដើររើសសម្រាមនៅតាមដងទន្លេមេគង្គទាំងហាក្ដៅគួរឲ្យសរសើរតាមរយៈសកម្មភាពមួយនេះមហាជនជាច្រើនក៏បានធ្វើការកោតសរសើរយ៉ាងអស់ពីចិត្តចំពោះទឹកចិត្តដ៏ល្អប្រពៃរបស់តារាស្រីរូបនេះនៅក្នុងការធ្វើគំរូដ៏ល្អសម្រាប់អ្នកគ្រប់គ្រងរបស់ខ្លួនផងដែរព័ត៌មានខ្លីៗពី Channel នេះខ្ញុំក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់និងទស្សនារបស់អស់លោកអ្នកនាងជួបគ្នានៅវីដេអូក្រោយៗទៀត